បាទសូមជម្រាបសួរបងប្អូនសាជាថ្មីបាទសូមស្វាគមន៍ការចូលមកកាន់ Channel Cam Library បាទថ្ងៃនេះគឺយើងបន្តតាក់ទងនឹងការរៀន Adobe Photoshop បន្ថែមទៀតបាទនេះគឺជាភាគទី7ហើយនៅក្នុងភាគទី7នេះគឺយើងនិយាយតែ3ចំណុចទេបាទទី1គឺរបៀបនៃការប្រើប្រាស់ Brush Tool ទី2របៀបនៃការប្រើប្រាស់ Clone Stamp Tool ទី3អំពីរបៀបនៃការប្រើប្រាស់ Pattern Stamp Toolអូខេអញ្ចឹងអ្នកទាំងអស់គ្នាចុចបើកកម្មវិធី Adobe Photoshop ទាំងអស់គ្នាមកបាទអញ្ចឹងឧបករណ៍ទី1ដែលយើងត្រូវសិក្សានោះគឺយើងសិក្សាទៅលើប្រាស់ណាប្រាស់អញ្ចឹងប្រាស់ហ្នឹងជាទូទៅក៏សំខាន់ដែរយើងអាចបាទគូទៅលើវាឬក៏យើងអាចចាក់ពណ៌ក៏បានឧទាហរណ៍ថាចាំផ្លែសិនឧទាហរណ៍ថានៅពេលដែលអ្នកទាំងអស់គ្នាចាក់ពណ៌បាទហើយបន្តមកទៀតនៅពេលដែលអ្នកទាំងអស់គ្នាចង់ចាក់ពណ៌ដែលយើងប្រើប្រាស់នេះយើងយកប្រាស់មកហើយយើងប្រេកទំហំប្រាស់ហ្នឹងឲ្យធំតិចមកបាទធំពេកហើយយើងចុចលើវាមកយើងអាចបង្កើត layer មួយទៀតក៏បានបាទហើយយើងប្រើ control T មកដើម្បីបរិយវាបាទហ្នឹងតើតោងនឹងរបៀបនៃការប្រើប្រាស់បាទមួយទៀតឧទាហរណ៍ថាអ្នកទាំងអស់គ្នាយក pen tool មកតែយើងរៀនអត់ទាន់ដល់ទេ pen tool បាទហើយយើងយក brush មកបាទយើងបរួមវាតិចមកបាទហើយអ្នកទាំងអស់គ្នាយក pen tool វិញយើងអាចមកស្ដាំលើវាមកយកពាក្យថា stroke pad ហើយអ្នកទាំងអស់គ្នាយក brush មកបាទហើយយើងយកពាក្យ ok មកបាទនៅពេលនោះគឺវានឹងចេញជាលក្ខណៈខ្សែឲ្យយើងណាបាទខ្ញុំគ្រាន់តែបង្ហាញបងប្អូនទាំងអស់គ្នាទោះត្រុសទេយើងចូលទៅមុខបន្ថែមទៀតទើបយើងលម្អិតពីវានឹងគេឲ្យឈ្មោះថា brush toolបាទមួយទៀតគឺយើងសិក្សាទៅលើ clone stamp tool clone stamp tool ហ្នឹងក៏ជាឧបករណ៍មួយប្រើសម្រាប់បំបត្តិបជ្រុយដោយ spot healing brush tool ដែរណាតែ clone stamp tool ហ្នឹងជាទូទៅយើងប្រើវាដើម្បីចម្លង background ឧទាហរណ៍ថាឥឡូវអ្នកទាំងអស់គ្នាចង់ធ្វើម៉េចឲ្យរូបនេះចម្លងម្ដងវិញនេះអញ្ចឹងយើងអាចធ្វើបានដោយយើងប្រើប្រាស់clone stamp tool អញ្ចឹងយើងបរិយទំហំវាតិចមកបាទយើងប្រើគ្នាបិទបាទហើយដើម្បីចម្លងវាអ្នកទាំងអស់គ្នាគ្រាន់តែប្រើ L ណាណានៅពេលដែលយើងប្រើ L យើងចុចកន្លែងណាគឺវានឹងចម្លងឲ្យយើងកន្លែងហ្នឹងបាទហើយយើងយកម្ដងលើនេះមកបាទឃើញទេឧទាហរណ៍ម្ដងទៀតបាទយើងអាចចម្លងបានបាទហើយយើងយកមកដាក់នៅលើនេះមករួមបន្តិចមកអញ្ចឹងដែលនេះតើតូននឹងការប្រើប្រាស់clone stamp tool ណាហើយបើអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ pattern stamp tool អាហ្នឹងគឺជាលក្ខណៈមួយគេប្រើ pattern អញ្ចឹង pattern ហ្នឹងគឺលក្ខណៈពណ៌អញ្ចឹងឧទាហរណ៍ថាអញ្ចឹងយើងយករូបមួយទៀតមកយើង delete background ចោលមកសំទោស
តែយើងប្រើ assist ដើម្បីលុបផ្ទៃខាងក្រៅណានៅពេលនោះយើងអាចចម្លងពណ៌ដាក់បានឧទាហរណ៍ថាបាទអញ្ចឹងដើម្បី select លើរូបហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែប្រើ control ហើយយើងចុចឲ្យជាប់ទៅលើរូបនេះខ្សែសញ្ញាខ្ញុំដៃហ្នឹងណាហើយយើងប្រើ control shift i វិញអញ្ចឹងដើម្បីឲ្យវាស្រេចខាងក្រៅវិញណាឃើញទេអញ្ចឹងយើងប្រើប្រាស់ clone stamp tool ជាទូទៅជាងអាចប្រើប្រាស់វាដើម្បីបដូរ background អញ្ចឹងក៏បានមួយទៀតយើងប្រើវាសម្រាប់លេង style អាហ្នឹងតោះយើងធ្វើលំហាត់ឲ្យបានច្រើនទើបយើងដឹងថាគុណសម្បត្តិផាន់វាវាធ្វើឲ្យខ្លះអូខេអញ្ចឹងគឺខ្ញុំបញ្ចប់តែប៉ុណ្្នឹងឯង3ចំណុចតែប៉ុណ្្នឹងឯងថ្ងៃនេះបាទសូមអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនា Video Cam Library ហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់តាក់ទងនឹងបញ្ហាអីមួយនៅក្នុងវីដេអូផាន់ខ្ញុំដែលខ្ញុំបានផលិតអ្នកទាំងអស់គ្នាអាច comment បាននៅខាងក្រោមនៃវីដេអូហើយខ្ញុំនឹងធ្វើការឆ្លើយតបអ្នកទាំងអស់គ្នាអូខេអរគុណច្រើនបាយបាយ